យផុតហើយឯងជាយ៉ាងណាព្រួយថ្ងៃប្រហែលហ្នឹងដើម្បីពួកសាពួកមិនដើម្បីលុយផុតហើយឯងជាណាហើយកំឡាចេញមើលឯងជាមនុស្សឯងស្ញៀមអញផុតឯងល្បីទៀតអរុលថ្ងៃអត់បានដើម្បីលុយដើម្បីអញមិនដឹងដើម្បីស្អីទេមិញមិននិយាយពីថាព្រឺអញ្ចឹងឯងបងថាណាឲ្យថាហាណាត់អញផុតឯងវិញម្ដងឡើយថាមកចាំមិនទាន់ណាហើយដឹងណាអត់ជួយមិនហើយហេតុថាចាគ្រួយមកអើយីអត់ជួយមិនហើយអត់ដឹងអីមកចាំប្រកាន់ឯងអត់ជួយមិនហើយអត់ចាចេញណាហើយមិននឹងហើយចាហើយຕົកមកជីចោលហើយចឹងຕົកប្រហែលទៅអាតែຕົកមកនិយាយទៅអត់ដឹងហើយຕົកຕົកហើយថាឲ្យហើយមកហើយគុំញ៉ាំទៅណាដល់ទៅឆៃឆៃមិនញ៉ាំចាស់ទៀតហើយថាណាបងញ៉ាំហើយຕົកមកឆៃហើយថាឲ្យរត់ចាំឲ្យរួនហើយចាស់ឆៃឆៃច្បាប់អាចគេទៀតមកហើយចាំមើលឃើមួយម្ដងមួយម្ដងហើយជាយ៉ាងណាព្រួយថ្ងៃប្រហែលហ្នឹងដើម្បីគួសាពុកមិនដើម្បីលុយផុតឡើយគេណាហើយកំឡាចេញមើលឯងជាមនុស្សឯងនឹងស្ញៀមអញផុតឯងល្បីទៀតអរុលថ្ងៃអត់បានដើម្បីលុយដើម្បីអញមិនដឹងដើម្បីស្អីទេមិញមិននិយាយពីថាព្រឺអញ្ចឹងឯងបងថាណាឲ្យថាហាណាត់អញគាត់យល់រត់ទៅហ៊ុនម៉ាណាណាត់នេះកូនអញឯងកូនស្រីអញដែរកូនបើអញកូនស្រីអញដែរអញកូនពីរដែរអឺស្អប់សិនបបតែបបឆ្កែសុតសំដីហ៊ុនម៉ាណានេះឲ្យខ្សែកទៅបងជ្រលមួយអញដាក់ខ្មៅគាត់បើកសាលាមនុស្សគាត់ល្អគេលក្ខណៈផងគាត់ទៅបើបបាបាញ់ជួតបបាបាញ់ទៅហើយបងទៅហើយបងទៅហើយបងធ្វើនឹងលឿនលើ